លប៉ាលប៉ាកំពុងតែញ៉ាំអីគេហ្នឹងអូលប៉ាកំពុងតែញ៉ាំ oyster ណាកូននិយាយទៅថាញ៉ាំមួយឆ្អែតតែម្ដងជាពិសេសញ៉ាំជាមួយនឹងភេសជ្ជៈ Express របស់យើងកាន់តែឆ្ងាញ់តែម្ដងកូនហើយរូបវីដេអូនេះលប៉ាចង់បង្ហាញនាឡិកាឬក៏បង្ហាញជៀនគេលប៉ាលប៉ាចង់បង្ហាញបកងបកាណាកូនកូនចង់ញ៉ាំ buffet ដែលមានច្រើនមុខកុំភ្លេចជាមួយនឹង Big O Buffet ច្រើនមុខមែនតែនកូនណាហើយជាមួយនឹងតម្លៃត្រឹមតែ7ដុល្លារចុច90តែប៉ុណ្ណោះថាប្រភេទត្រីមិនថាប្រភេទបកាទេកូនហើយញ៉ាំបានទាំងអស់តែម្ដងជាពិសេសនិយាយទៅថាប៉ាប៉ានេះចូលចិត្តជាងគេបកាហើយបកងនិង oyster នឹងនិយាយទៅថាពេញលេងឲ្យកូនដាក់មកនិយាយទៅថាទឹកត្រីកោះកុងបន្តិចមកដាក់ជាមួយនឹងខ្ទឹមបន្តិចមកកូនណនិយាយថាខំជ្រុបជ្រុបជាតិតែម្ដងសាច់គោជាប់ខ្លាញ់ក៏មានសាច់ជ្រូកក៏មានជាពិសេសយាយឯងចូលចិត្តប្រភេទជាមួយនឹងបន្លែដាក់ជាមួយនឹងស៊ុបអញ្ចឹងមែនហើយកូនយាយចូលចិត្តអញ្ចឹងណាចៅជាពិសេសមានការ៉េមានផ្អែមមានអីទៀតច្រើនមុខណាស់អញ្ចឹងចៅចៅយើងចង់ញ៉ាំកុំភ្លេចមកទាំងអស់គ្នាណាបាទហើយដាក់ម៉ែដាក់ម៉ែសាឡេងដូចចង់ស្អអីនេះប្រភេទជាមួយនឹងគ្រឿងសមុទ្រនិយាយទៅថាខ្ញុំដាក់ទៅដាក់ទៅពេញមួយចានតែម្ដងនិយាយទៅថាស៊ុបវ៉ាន់ច្រើនមុខមែនតើបងប្អូនយើងចង់ញ៉ាំជម្រើសល្អច្រើនមុខច្រើនប្រភេទនៅចាំអីទៀត Big O Buffet បងបងដែលនៅមកដុំបឹងតបែកមកដុំជាមួយនឹងទូលតំពងមកដុំជាមួយនឹងស្ពានច្បារអំពៅអីវ៉ាន់ជិះមកផ្លែតមកមកដុំក្បាលខ្នល់អីហ្នឹងជិះមកនឹងមកមកញ៉ាំមកតែ7ដុល្លារចុច9ទេនិយាយទៅថាបកងយកអូយកខួពេញពេញតែម្ដងជាតិតែម្ដងខំទៅលឺសូតែច្រិចច្រិចតែម្ដងអញ្ចឹងរងចាំអីទៀតបងប្អូនយើងនិយាយទៅថាភ្ញៀវគឺណែនណែនពេញពេញហាងរហូតតែម្ដងបងប្អូនយើងនាំដៃគូដៃកង់អ្នក single អ្នកអត់គូអ្នកកំពុងតែត្រូវការគ្រឿងសមុទ្រហុយហុយក្តៅក្តៅនេះស៊ុបរបស់យើងនេះកុំភ្លេច Big O Buffet បងប្អូនណាទៅចូលរួមញ៉ាំទាំងអស់គ្នាគេមានទាំងពីជាន់លើនិងជាន់ក្រោមចង់ញ៉ាំប្រភេទជាមួយនឹងម្ហូបឆ្អិនស្រាប់ក៏មានដែរបាយឆាមីឆាប្រភេទជាមួយនឹងបាទម្ហូបឆ្អិនស្រាប់ក៏មានច្រើនមុខផងដែរអញ្ចឹងរុះរាន់ទៅឲ្យតាន់ពេលក្បាលល្ងាចទៅកាន់តែបានញ៉ាំមុនគេឆ្ងាញ់មុនគេហើយជូនមនុស្សជាទីស្រឡាញ់របស់យើងបានភ្លក់រសជាតិណែប្រភេទផ្អែមផ្លែឈើប្រភេទជាមួយនឹងគ្រប់មុខច្រើនមុខបរិយាយរៀបរាប់អត់អស់ទេវីដេអូមានតែប៉ុណ្ណឹងកុំភ្លេចចូលរួម share វីដេអូនេះមួយដើម្បីចែករំលែកបងប្អូនដទៃទៀតបានឃើញវីដេអូនេះហើយនៅឡើយមិនទាន់បានចុច like និង comment ដែលធ្លាប់ញ៉ាំហើយចូលរួម comment ទាំងអស់គ្នាខ្ញុំបាទ MC ផុងសូមអរគុណសូមគោរពលាជួបគ្នាវីដេអូថ្មីបន្តទៀត bye bye.